Đội trên đường phố. ខ្ញុំនឹងទៅជួបសងសាទៅបរាំងតែពួកអាចជាឯងមកបាញ់ផោហោះអញលះអញខានទៅជួបសងសាឯងបរោណាដឹងតែចេះដើរបាញ់ទៅពីទៅឃើញទំនងមកចាប់យាទំនងណាសុកសុកមកបាញ់យន្តហោះយីទៅយាយកអើយឯងដូចជានឹងផង Đội trên đường phong. Bỏng Bỏng anh cho Lan đã mất bạc gì nhỉ? Ồ, hồi nãy không thấy. Bỏng như một số 3 bóng này. Tỏ, bỏ lại quý. ចាំឡានដល់ណាហីមកទុកឡានឯងកន្លែងហាមឃាត់ចឹងខ្ញុំបំទោសឡានខូចកំពុងហៅមិត្តភក្តិមកជួយរុញអឺយ៉ាចឹងចិត្តតែមានហ្មងអាមកខូចអីចង់កន្លែងផ្លូវគេហាមឃាត់ហ្នឹងហាមចិត្តហ្មងខូចតែម៉ាំងហ្មងអានេះឃើញទេបងថាមិនអីគឺមិនអីទេ អូយបើឯប្រកែเนาะខ្ញុំមិនកដៅម្លឹងម្លឹងឲ្យម៉ោងប៉ុណ្ណឹងឲ្យវាមិនតមកយកឡាននេះឆ្ងល់មែនទេសុំទោសឡានរុញហើយតៃរុញមិនទៅកំពុងតែហៅជាងអូអាចិតតែមានហ្មងហំចិត្តហ្នឹងឯងអូឯងឃើញម៉ាំងហ្មងមកគាត់ហ៎ គួយលេងមកស្ទូទៅបើសិនជាប៉ូលីសមកមកសារទៀតណាបងមានវិធីចុងក្រោយក៏បងអូហើយបងចង់និយាយថាដីហ្នឹងមកប្លង់ឯហ្នឹងបើសិនជាយើងធ្វើអាគីគូហើយយើងនៅទីនេះអឺសួយទៅនេះអឺយ៉ាអាយ៉ាអាតាំឡានលក់លៃឡងក្នុងតម្លៃសមរម្យចុញ ไอ้เกาอันนี้นะอือหายเหรอไอ้ละคืนมั่งมาอะไรคืนจ้ะเราวิ่งมุกเราสาบอมองเดี๋ยวตัวไปไงอันนั้นตัวต่อโอเคต่อมาแล้วก็ยาลันธนาบัดใดต้มฮะน้าจะลันธนาบัด ឡើងថ្ងៃមានបាធ្វើអីដល់ពីនេះឯងហ្នឹងឯងណ៏ឥឡូវឡានទៅប៉ូលីសយកទៅគេបងឯងថាមានវិធានការចុងក្រោយអីអ្ហ៎ប្រធានការបងចុងក្រោយហ្នឹងបងចង់យកថាអូនបងយកលុយទៅលួសមកវិញហ្នឹងអត់តែប៉ុណ្្នឹងឯងណ៏ថាក្រោយហៃឡេនដឺហ្នឹងសិនណ៎ អេ
มันเลยมันตะคดโดยฉันนังพ้องโดยฉันนังพ้อง